ឡានបងឯងលេខទៅមុខទៅក្រោយខ្ញុំក៏ទេកាមេរ៉ាថតបងឯងមកបើករត់ចាំងតាំងពីបុកខ្ញុំបងឯងមកបុកខ្ញុំពេញម្ហឹងបងឯងអត់មានគិតទៅបងឯងខំបន្តិចសោះហ្មងហើយជុំបងឯងមិនបុកខ្ញុំមែនអត់ចាបងឯងបុកខ្ញុំមែនអត់នេះអត់ថាអត់លើណាគេបុកណាគេពិតប្រកបបងនិយាយច្បាស់គាត់កាមេរ៉ាមានទេដំបងនៅណាបុកនៅណាពេលហ្នឹងហ៎គាត់អត់និយាយមួយខ្ញុំខាងហ្នឹងដោយសារខ្ញុំទិញកាមេរ៉ាថតអូទិញកាមេរ៉ាថតដោយសារតែគាត់ហ្នឹងបុកភ្លាមគាត់ដាក់លេខទៅមុខទៅក្រោយបាត់ទេណាហើយខ្ញុំទិញកាមេរ៉ាថតក្នុងឡានអូបំរុងរត់អីចឹងបាទមិនដែរបងខ្ញុំនិយាយត្រូវអត់គាត់និយាយត្រូវចេញមកនិយាយមួយបងឯងយូរហើយគាត់ទិញកាមេរ៉ាថតដែរហើយបងបើកឡានរត់អីមួយចាក់ស្ដែងបងអានេះផ្លូវឆ្លងគាត់ឆ្លងមកវែវឆ្លងអត់មានព្រះអង្គមើលគេទេទៅមកទៅខ្ញុំឆ្លងអត់មានព្រះអង្គមើលគេទេគេមកលឿនឡានខ្ញុំមកគីឡូខាងនោះខ្ញុំឡើងបត់មកខាងនេះហើយគាត់ក៏នៅតែវែវមកឃើញទេឡានឡើងវាចកោតមកដល់នេះខ្ញុំបើកឡងខាងស្ដាំរបស់ខ្ញុំហើយគាត់ឆ្លងមកវែវពីណាចាប់ប្រាំងតនឥឡូវគិតមើលទៅខាងខ្លួនផ្លូវបាយចេញឡើងទៅណាបាយចេញឡើងទៅណាអូយបើកឡានបុកទៀតគាត់អ្នកបុកខ្ញុំតើបងគាត់អ្នកបុកខ្ញុំអើបាយបុកគាត់បើគាត់អ្នកបុកខ្ញុំតើចាឡានមួយណាខ្ញុំនៅ Highlander បាទគាត់ចាឡានព្រុសគាត់ជិះឡានបុកខ្ញុំឡានរត់បើបើកឡានរត់ខ្ញុំចូលពីមុខឡាននេះថតទេបើកឡានបុកខ្ញុំប្រើហើយខ្ញុំចាំតាណាបងមកខ្ញុំសុំមើលវីដេអូស្រាប់ទៅខ្ញុំបុកបាយចាំតាណាបងបើបងឯងបុកខ្ញុំបន្តិចទៅខ្ញុំបុកបាយវិញក្នុងវីដេអូដូចឃើញបយបើកទៅបុកគាត់ហ្មងគាត់ឆ្ងាយខ្ញុំមើលគាត់មែនអត់ចឹងខ្ញុំអត់បានបុកគាត់ទេសួរគាត់មើលគាត់បុកចាំតាណាបងចាស់និយាយចឹងហ្មងងាប់ខ្ញុំហីខ្ញុំនេះឯងណាជី collagen ណាគឺជាផលិតផលដែលឈរជើងនៅលើទីផ្សាររយៈពេល4ឆ្នាំជាងហើយអ្នកដែលគាត់ចង់បានស្បែកសភ្លឺថ្លាតែខ្ជិលលាបឡេជ្រើសរើសញ៉ាំជាមួយណាជី collagen បានចំណុចពិសេសរបស់ណាជី collagen ក្នុងមួយប្រអប់មានរហូតដល់15កញ្ចប់ហើយបើនិយាយរឿងលក់ដាច់នោះគឺលក់ដាច់ខ្លាំងមែនតើរត់តែស្តុកលក់អត់តាន់ទេបាននិយាយពី feedback វិញគឺច្រើនខ្លាំងមែនតើអតិថិជនញ៉ាំបានផលគ្រប់គ្នាញ៉ាំទៅគឺជួយធ្វើឲ្យស្បែករបស់យើងសភ្លឺថ្លាជំនួយសក់ជំនួយស្បែកជំនួយកញ្ចក់បាត់មុនបាត់ស្នាមបាត់ចមអាចរុយជួយព្យាបាលរោគស្ត្រីបំបត្តិធ្លាក់សធំក្លិនជួយឲ្យរដូវមកទៀងទាត់អាចរកទិញបាននៅលើទីផ្សារបងបាយធ្វើដំណើរពីណាវិញបងបាទធ្វើដំណើរពីណាវិញបងដំបូងខ្ញុំឆ្លងខ្ញុំធ្វើដំណើរពីនេះទៅពីហាងនំប៉័ងនេះទៅឆ្លងដើម្បីឆ្លងមកនេះផ្លូវជាតិលេខ3យើងនេះបងបាទហើយម្ដងមានចំណុចប៉ះហ្នឹងប៉ះត្រង់ណាផ្ដើមបងប៉ះនៅចំចៅ2បងអីគាត់បានថាបងប៉ះហើយអត់ព្រមចរចាទេបើកឡានបុកគាត់ទៀតគាត់អ្នកប៉ះខ្ញុំគាត់គាត់អ្នកបុកខ្ញុំហើយខ្ញុំហៅគាត់ចុះពីលើឡានមិននិយាយគ្នាគាត់អត់ចង់និយាយគ្នាទេបើគាត់មិនចង់និយាយគ្នាខ្ញុំបើកឡានចេញមកបងថាគាត់វាយបុកគាត់វាយថាគាត់បុកគាត់ឥឡូវអ្នកណាបុកគាត់បងខ្ញុំគាត់អ្នកបុកខ្ញុំឡានគាត់អ្នកបុកខ្ញុំគាត់បុកម៉ៃមកណាបាទគាត់ថាវាយបើករត់គាត់និយាយមួយឯងមកនិយាយមួយខ្ញុំហ្នឹងអាពេលបើកបុកខ្ញុំហ្នឹងហើយគាត់ដាក់លេខទៅមុខទៅក្រោយរកបុកខ្ញុំទៀតគាត់រត់ចេញអាដំបូងហ្នឹងគាត់រត់ចេញអូតិចមកចំហៀងផ្នែកខាងឆ្វេងបាទទេប្រជាជនតែអត់ដឹងថាអស់ប្រមាណទេបាទទំហំការខូចខាតអត់ទាន់ដឹងថាប្រមាណទេបាទដោយសារអីគាត់អត់ទាន់ហ៊ានវាចម្លៃហើយអត់ទាន់រកអ្នកខុសអ្នកត្រូវឃើញទេបាទទៀមទាត្រូវរៀងខ្លួនហើយចំពោះអ្នកខុសអ្នកត្រូវទុកឲ្យភាគីទាំងសងខាងធ្វើការចរចាគ្នានិងបើសិនជាចរចាគ្នាមិនត្រូវគ្នាទេទុកឲ្យកម្លាំងជំនាញសមត្ថកិច្ចបាទមានជំនាញក្នុងការបាទដោះស្រាយនិងធ្វើការវាស់វែងបើសិនជាមិនត្រូវនឹងយកទៅរក្សាទុកដើម្បីចាត់ការតាមនីតិផ្លូវច្បាប់ចរាចរណ៍ផ្លូវគោកប្រជាជននេះគឺជាករណីរថយន្តបុកជាមួយរថយន្តបាទតែមិនឈប់នៅទីតាំងកន្លែងកើតហេតុទេបើករត់មកដល់មុខបាទផ្លូវសហព័ន្ធស៊ីបាទនៅកែងនឹងបាទលៀនចាស់តែម្ដងប្រជាជនដល់ស៊ីគ្នាបងមកបុកគ្នាបងឯងមកបុកខ្ញុំពេញម្ហឹងបងឯងអត់មានគិតទៅបងឯងខំបន្តិចសោះហ្មងហើយថាសងខ្ញុំតាំងពីដំបូងមកចាំឲ្យបងថតវីដេអូបើវិញហ្នឹងអញ្ចឹងជួបបងឯងខ្ញុំនិយាយមួយបងឯងនិយាយមួយខ្ញុំអត់ដំបូងចុះបងអត់និយាយមួយខ្ញុំទេណាហើយបងឯងមកបុកខ្ញុំពេញម្ហឹងហើយបងឯងគិតតែចោលឲ្យបុកភ្លាមចេញកំហឹងភ្លាមអញ្ចឹងមែនខ្ញុំហៅបងឯងបងចេញមកនិយាយគ្នាតាមសម្រួលមកបងឯងចេញមកនិយាយមួយខ្ញុំកើតណាថាបងចាំបន្តិចហើយបងឯងបុកគ្នាមិនតាន់បាន10នាទីបងឯងបើកឡានបុកខ្ញុំចេញបាត់ទេណាខ្ញុំហៅបងឯងមកនិយាយគ្នាបងឯងនិយាយមកចេញមកនិយាយមួយខ្ញុំអត់ដំបូងនេះបើបងឯងមិនចេញមកនិយាយមួយខ្ញុំមិនទៅហើយបងឯងខ្ញុំថាពេលដំបូងភ្លាមបងឯងភ្លាមហ្នឹងបងឯងបងអង្គុយក្នុងឡានខ្ញុំទៀតលក្ខណៈបងឯងបើកប៉ាងខ្ញុំទិញកាមេរ៉ាថតឡានបងឯងសិនព្រោះបាត់ឡានបងឯងហ្នឹងដាក់លេខទៅមុខទៅក្រោយឡានបងឯងដាក់លេខទៅមុខទៅក្រោយខ្ញុំក៏ទិញកាមេរ៉ាថតបងឯងមកបើករត់ចាំងតាំងពីបុកខ្ញុំព
ពេល បើ បើ ខ្ញុំនិយាយ បើ មួយបងឯងមកនិយាយមួយខ្ញុំហ្នឹង អាពេលបើកបុកខ្ញុំហ្នឹងហើយគាត់ដាក់លេខទៅមុខទៅក្រោយរកបុកខ្ញុំទៀតគាត់រត់ចេញអាដបងហ្នឹងគាត់រត់ចេញអាដបងហ្នឹងគាត់បត់ខ្ញុំបុកហ្នឹងអាពេលគាត់បត់មកហ្នឹងប៉ះគ្នាហ្នឹងគាត់ដាក់លេខទៅមុខទៅក្រោយរត់បាត់ហើយហើយខ្ញុំទិញកាមេរ៉ាថត ទៅក៏យាយមកក្រោយទៀត បាទប៉ុន្តែវាអត់រួចវាជាប់កង់គ្នា ចាំមែនណាបង គឺខ្ញុំហៅគាត់មកនិយាយមួយខ្ញុំគាត់និយាយមួយខ្ញុំហ៎គេឲ្យបើគាត់មិននិយាយមួយខ្ញុំខ្ញុំមិនចេះ បើនិយាយស្រួលតិចតួចតែយើងសម្រួលគ្នាដែរតាក់ស៊ីដូចគ្នាទេ នេះអត់ស៊ីគ្នា បាទមិនមនុស្សចេះធ្វើបត់ទេ គាត់จะធ្វើបុណ្យ តើសម្រួលគ្នាតា ឥឡូវ ស្រួលគ្នាបើវាយសម្រួលចឹងតាំងពីដំបូងមែនអី ហ្នឹងហើយស្រួលតាមពីដំបូងមានអីឥឡូវសម្រួលគ្នាមិនយ៉ាងម៉េចយើងមក ពេលគាត់ពុកខ្ញុំដំបងខ្ញុំក៏ខឹងដែរខ្ញុំហៅគាត់មកនិយាយគ្នាគាត់អត់និយាយមួយខ្ញុំ ពេលហ្នឹងហ៎ គាត់អត់និយាយមួយខ្ញុំ ខាងហ្នឹងដោយសារខ្ញុំទិញកាមេរ៉ាថត អូទិញកាមេរ៉ាថ ថតដោយសារតែគាត់ហ្នឹងបុកភ្លាមគាត់ដាក់លេខទៅមុខទៅក្រោយបាត់ទេណាហើយខ្ញុំទិញកាមេរ៉ាថតក្នុងឡាន អូបំរុងរត់អីហ្នឹង បាទមិនដែរបងខ្ញុំនិយាយត្រូវអត់ មិនគាត់ ខ្ញុំ និយាយត្រូវ ចេញមកនិយាយមួយបងឯងយូរហើ ហើយ យ គាត់ទិញកាមេរ៉ាថតណា អត់ ហើយវាយបើកឡានរត់អី ទុកឯកសារ ហើយតែពេលបងឯងអត់និយាយ បើខ្ញុំមិនថតទេផតតាំងគាត់បបាត់ទឹកអើថាខ្ញុំពុកគាត់ទៀត ជុំបងឯងមិនបុកខ្ញុំមែនអត់ចាបងឯងបុកខ្ញុំមែនអត់នេះអត់ត្រូវអត់ លើណាគេបុកណាគេពិតប្រកបបង ឥឡូវនិយាយច្បាស់ ពួកគាត់ កាមេរ៉ាមានទេ មិនដំបងអ្នកណាបុកអ្នកណា ឥឡូវនិយាយដើមឲ្យដំបូង ណាឥឡូវយើង ឥឡូវបងមកពីណាជីមកពីណាឥឡូវ ខ្ញុំបត់ បងបត់ បាទគាត់បុកខ្ញុំ គាត់បង ហើយលបឿនមិនប្រហែលលបឿន គាត់ការបត់អេបងខ្ញុំបត់យឺតទេគាត់មកលឿន ខ្ញុំហុកតាមហុកអីទេបង ហ្នឹងហើយ បាយបាត់ហ្មងខ្ញុំទៅហ្មង ខ្ញុំបុកបត់យឺតហ្នឹងបាទខ្ញុំបត់យឺតទេ មិនបានឡានមិនប្រាំងជន់ជាប់ទេ តែពេលហ្នឹងក៏អត់ដោះស្រាយនៅកន្លែងទេ អត់ទេ បុកពីចំណុចណាមកមកដល់ហ្នឹង នៅក្រោយ អូលើជ្រៃ3ដល់ហ្នឹងហើយបន្ថែមលបឿនមកទៀតទៅ ខ្ញុំមកយឺតហ្នឹងមកដល់ពេលមកគាត់និយាយមួយខ្ញុំក៏បើកឡានចេញមកតែពេលខ្ញុំបើកឡានចេញមកគាត់តាមខ្ញុំពីក្រោយគាត់ថាឈប់សិនណាបើឈប់ខ្ញុំឆ្លងពីណាចាំខ្ញុំឈប់បានខ្ញុំអែបគៀន អូដើម្បីកុំឲ្យស្ទះហ៎ បាទ អូមកផុតស្ពានអញ្ចឹងហ៎ មកគាត់ស្ពាន5គីឡូដី អូ5គីឡូដី ពីនឹង1គីឡូនេះដល់ពេលមកឯងមក ឥឡូវវាយវល់មើលពីនឹងទៅដល់អីបេ1គីឡូដី តែឥឡូវសម្រួលគ្នាទៅសិនណា តែឥឡូវ ស៊ីគ្នា ខ្ញុំនិយាយជាមួយមួយគាត់ ស៊ីដូចគ្នាទេបងស៊ីដូចគ្នាឲ្យ គាត់ គាត់ពេលវេលា កតាក់ស៊ីខ្ញុំកតាក់ស៊ី តែ ដែរ មកគាត់ខាត់ពេលវេលាបង តែឥឡូវគាត់មិនថាហាមកថាសម្រួលឥឡូវសម្រួលយ៉ាងម៉េចចង់បានយ៉ាងម៉េចឥឡូវសួរគាត់មើល អូគាត់លេងសម្រួលលេងថាអើវិញ Facebook ហី អើពេញ Facebook លេង តែបងអ្នករាយការណ៍ទៅខាងអង្គភាពព័ត៌មានហី គាត់រីកា អូគាត់អ្នករាយការណ៍ទៅ បង បង អ្នករាយការណ៍ បាទគាត់អ្នកវីដេអូចូលហើយអូឥឡូវអត់សម្រួលគ្នាចង់ចង់ចាញ់ទៅបងអើយស៊ីដាក់ស៊ីដូចគ្នាយកឡាន ឥឡូវ ទៅ ទៅមើលសិនអស់លោកគាត់អាចខ្លឹងខ្លែងអីសំណងមិនអីមិន